ខាងប្រតិស្តង់ថាយល់ឃើញត្រូវខាងកាតូលិកគេថាគេរកគេយល់ឃើញផ្សេងហើយឧទាហរណ៍មួយខ្សែកដែលពាក់ធ្វើពីកលស្អីហៅតិចបាទស្អីដល់ lottery យ៉ាងហ្នឹងស្អីចង់ចង់មកខ្សែពាក់ដែលមានអង្កាំទៅជា50ប្រមាណទៅទៅហេតុអីបានជាគេពាក់ហ្នឹងខាងកាតូលិកគេបញ្យល់ថាគេពាក់ហ្នឹងដើម្បីគេសូត្រខកំពីទៅនុបដង្កាចពុះ5ប្រមាណ50ទាំងប្រមាណ50ចពុះហ្នឹងហើយនឹងកម្មហើយហ្នឹងអីនេះណាតែមិនរំលឹកតាគេមិនទៅថ្មអូខេអូខេចារឿងឈឺឆ្កាងទីឆ្លោះគ្នារឿងឈឺឆ្កាងប្រតិស្តង់នឹងកាតូលិកចោទថាខាងកាតូលិកគោរពឈឺឆ្កាងដែលមានរូបព្រះយេស៊ូវជាប់រូបមនុស្សណារូបព្រះយេស៊ូវនឹងជាប់ឆ្កាងនៅលើឈឺឆ្កាងថាវាខុសកាតូលិកថ្វាយបង្គំរូបសំណាក imageហើយខាងប្រតិស្តង់គេថាគេអត់ប្រើឈើឆ្កាងរបស់កាតូលិកដែលមានរូបព្រះយេស៊ូវជាប់ក្នុងនោះទេដូច្នេះប្រកាន់ឆ្លោះគ្នារឿងហ្នឹងដកពួកគ្រីស្ទានកាតូលិកនេះវាកាតូលិករ៉ូម៉ិនកាតូលិកគេដែរណារ៉ូម៉ិនកាតូលិកគេច្បាស់ហើយទៅចាទៅខុសរូបសំណាក់រូបព្រះយេស៊ូវជាប់ឈើឆ្កាងព្រះយេស៊ូវអត់ជាប់ឆ្កាងទេនេះខាងប្រតិស្តង់គេឆ្លើយឥឡូវពាក្យប្រតិស្តង់ហ្នឹងមានន័យថាម៉េចហើយអ្នកណាជាអ្នកហៅប្រតិស្តង់ហ្នឹងមិនមែនពួកប្រតិស្តង់អ្នកហៅទេប្រតិស្តង់ហ្នឹងគឺពួករ៉ូម៉ិនកាតូលិកជាអ្នកហៅហៅប្រមាថហៅមើលងាយពាក្យហ្នឹងអត់ល្អទេពួកបះបោពួកប្រឆាំងក្រុមប្រឆាំងពួកបះបោដាក់បានដាក់តន់ដាក់ជុលខ្ញុំថាតាម professor ម្នាក់គាត់ពន្យល់នៅ YouTube ដែរតាខ្ញុំមិនទៅដឹងអីទៅចេះដូច្នេះយើងមិនគួរយកពាក្យដែរពាក្យប្រមាថពាក្យហៅយើងជាអ្នកបះបោជាក្រុមប្រឆាំងនោះទេតែយើងគួរហៅខ្លួនយើងវិញជាជាងហៅប្រតិស្តង់ដែលរ៉ូម៉ិនកាតូលិកជាអ្នកហៅហ្នឹងនេះតាមសម្ដីអ្នកប្រាជ្ញបាយបលស្កលហ្នឹង YouTube នោះតែខ្ញុំមើល YouTube ដែរថាតាមគាត់ទៅព្រោះយើងមិនមានអ្នកប្រាជ្ញអីថាគូកុំហៅខ្លួនអាចជាប្រតិស្តង់ហៅថាជាពួក Evangelicals Evangelicals នឹងមានន័យថាពួកដំណឹងល្អពួកដំណឹងល្អដំណឹងល្អហ្នឹងគឺពួកអ្នកជឿព្រះយេស៊ូវពិតប្រាកដត្រឹមត្រូវតាមគម្ពីរណាទទួលបានយល់បានដូចល្អដែរគូហៅជាងទៅវិញណាកុំហៅខ្លួនឯងប្រតិស្តង់ព្រោះមានតែប្រឆាំងឯកាតូលិកមានតែបះបោឯកាតូលិកYes, យើងប្រឆាំងដែរប្រឆាំងរឿងសេចក្តីបង្រៀនខុសឆ្គងតាមមកតាំងលុតប៉ុន្តែយើងមិនទៅច្បាំងមិនទៅបះបោមិនទៅដុតទៅបំផ្លាញទៅរំលំរាជអាណាចក្ររ៉ូម៉ាំងកាតូលិកវ៉ាទីកានមិនទៅប្រកាសសង្គ្រាមអីណាយើងមិនមែនក្រុមបះបោក្រុមប្រឆាំងទេណាយើងជាក្រុមដែលជឿគម្ពីរត្រឹមត្រូវជាក្រុមដែលគោរព
សេចក្តីបង្រៀនរបស់ព្រះយេស៊ូវដើរតាមព្រះយេស៊ូវត្រឹមត្រូវតាមសេចក្តីបង្រៀនព្រះគម្ពីរតាមដំណឹងល្អតាន់បានស្ដាប់បានស្ដាប់យល់ពីព្រោះសង្គ្រាមជាមួយរ៉ូម៉ាន់កាតូលិកនិងប្រតិស្តង់នោះវាច្បុកវាច្បល់រឿងនយោបាយរឿងទឹកដីរឿងអំណាចតាំងពីជំនាន់ម៉ាតាំងលូទើមក30ឆ្នាំកាប់សម្លាប់គ្នាដុតបំផ្លាញព្រះវិហាររឹបអូសយកព្រះវិហារកាតូលិកបំផ្លាញថាពួកកាតូលិកនឹងប្រើរូបសំណាកខុសក្រឹតវិន័យអើសួរថាស្អីទៅជារូបសំណាក image តែនៅក្នុងក្រឹតវិន័យហាមិនឲ្យយើងក្រាបថ្វាយបង្គំរូបសំណាកតើរូបសំណាកវាយ៉ាងម៉េច image ស្អីគេជា image នឹងវែងឆ្ងាយទៅទៀតខ្ញុំបកប្រែទេខ្ញុំបកប្រែមេរៀននឹងទេតែអ្នកប្រាជ្ញាគេពីគេបញ្យល់ពាក្យ image នឹងវាអីប្រមាណជ្រុងប្រមាណ dimension 3D តើរូបគំនូរជារូប image ទេអ្ហ៎ឬក៏អត់តើរូបដែលគេឆ្លាក់ជារូបជារាងមានជ្រុងអានោះជារូបសំណាកចុះហាប់សេចក្តីសញ្ញាជា image យ៉ាងម៉េចដែរថ្មពីផ្ទាំងនៃក្រឹតវិន័យនោះជាដុំថ្មនោះមិនយើងទេយើងមិនមែនជាអ៊ីស្រាអែលទេពួកអ៊ីស្រាអែលក៏ចាក់អ៊ីស្រាអែលបាត់ហັບសេចក្តីសញ្ញានឹងបាត់ថ្មទាំងពីរផ្ទាំងនោះក៏តបវកញ្ចក់ពួកគ្រីស្ទានខ្លះគាត់ចង់ខ្លាយខ្លួនគាត់ធ្វើខ្លួនគាត់ឲ្យទៅជាសាសនាសាសយូដាយើងអត់អាចទៅជាសាសយូដាបានទេយើងមិនមែនកើតមកក្នុងពូជអម្បូល12ទុំទេយើងមិនមែនអាចទៅនៅក្នុងចូលសាសយូដាកើតទេវាជាសាសដតីដូច្នេះយើងមិនអាចទៅចូលសាសនាយូដាបានចូលសាសនាយូដាបានប៉ុន្តែមិនអាចជាចូលជាសាសអ៊ីស្រាអែលបានទេពូជអម្បូលមួយណាសួរមើលថាបើតែអ៊ីស្រាអែលសប្ងៃហ្នឹងវាតែលីរលត់អស់ហើយអត់ប្រកាសអត់ប្រជាផងមិនដឹងជាមួយណាជាសាសពិតប្រកាសវែងឆ្ងាយទៀតខ្ញុំផ្ទិញសភៅមើលឬប្រវត្តិសាស្ត្រអ៊ីស្រាអែលថ្ងៃក្រោយនិយាយអស់សេចក្តីនឹងតើពួកណាតើហៅពួកនោះជាសាសហេប្រឺហៅពួកនោះជាសាសអ៊ីស្រាអែលប្រើភាសាហេប្រឺយកទីក្រុងយេរូសាឡឹមទីក្រុងកាលដែលនៅក្រោម British Mandate មុនមានអង្គការសហប្រជាជាតិ The League of Nations នៅក្រោម British Mandate នឹងវិញឆ្ងាយទៅទៅទៀតដែលពួកសាស Jews នៅក្រៅប្រទេសភាគច្រើននៅអឺរ៉ុបអាឡឺម៉ង់នៅអីជួបជុំគ្នាបើកមហាសន្និបាតដើម្បីប្រមៃប្រមូលថវិការកលុយដើម្បីនេះវាតាំងពី1800ជាងខ្ញុំមើលសភៅទេរៀបចំបដាបដាបញ្ជូនអ៊ីស្រាអែលដែលនៅក្រៅប្រទេសហ្នឹងខ្លះខ្លះឲ្យទៅទិញដីនៅអ៊ីស្រាអែលខ្ញុំឃើញព័ត៌មានអីអីអ្នកប្រាជ្ញសុខខ្មែរហ្នឹងសុខទូចឲ្យស្អីមួយទៀតនោះគេចែកចាយគេវិភាគគេដេញដោគ្នាពីរឿងកំណើតអ៊ីស្រាអែលហើយយើងស្ដាប់គេទៅយើងដឹងគ្រប់ជ្រុងជ្រោយពួកគេទៅរៀនរុស្ស៊ីដែររុស្ស៊ីក៏មានសាសអ៊ីស្រាអែលនោះច្រើនដែរចុះវាច្បោះគ្នាសាសអ៊ីស្រាអែលវាបដិសាសណាមួយពិតប្រាកដពួកអម្បូរណាមួយពិតប្រាកដឥឡូវវាអស់ក្រុងយេរូសាឡឹមហើយវាអស់ព្រះវិហារយេរូសាឡឹមហើយវាអស់រ៉ាបាយវាអស់ផារ៉ាស៊ីវាអស់សាដូស៊ីវាអត់មានកន្លែងធ្វើចាញ់បូជាទៀតទេហើយប្រមិចនឹងរឿងអ៊ីស្រាអែលនិកាយឥឡូវបញ្ចូលនិយាយរឿងអ៊ីស្រាអែលនឹងហើយចូលទៅដល់រឿងកាពីសញ្ញាចាស់ប្រធានបတ်ថ្ងៃនេះយកពីនិកាយខកគ្នាឥឡូវយើងចូលទៅដំបូងមកតាំងពីចំនួនដើមមក
ឥឡូវយើងចូលមកចាប់ផ្ដើមនិយាយត្រង់អាប់រ៉ាហាំពីព្រោះអាប់រ៉ាហាំគឺជាឪពុកនៃសាហេប្រឺដល់យ៉ាកុបទេដែលបានបដូរឈ្មោះទៅជាអ៊ីស្រាអែលដូច្នេះអាប់រ៉ាហាំជាសាហេប្រឺហើយយើងនិយាយកាត់ទៅយើងផ្ដោតទៅតែរឿងអាប់រ៉ាហាំអ៊ីសាក់និងយ៉ាកុបពេលនោះមិនមែនជាអេក្លាសៀទេមិនមែនជាជ្រួយទេជាក្រុមសាសន៍ហេប្រឺគោរពថ្វាយបង្គំព្រះយេហូវ៉ាស្ដាប់ឲ្យបានស្ដាប់ឲ្យតាន់ស្ដាប់ឲ្យយល់វាអត់មានសាសន៍ទៅទេមាន